ខោនេះហើយខ្លួននេះបោចហើយអំនេះអំនេះឃើញខ្មៅហើយមើលម៉ាក់នេះហ៎គេគេអត់ឲ្យបេះកាន់លៀកាន់យកធំទៅណែណែរួយឡំណែណាមកដែរហូបអូគាត់ទៅនេះអានហើយចាប់ជេអញលូកណ្ដោយសោះខ្ញុំយត់នេះយត់លេងចាយអាចឡោះណាខ្ញុំស្គាល់មានខ្ញុំហ្នឹងញ៉ាំថតស្អីចាប់ម៉ងកពុះអស់ឡោះណាណាគេយកទុកយកអញ្ចឹងចាប់លាទីវងហ្មងអើយចាប់ហើយខ្ញុំឆ្លងទៅឆ្លងអស់ហ្នឹងអូអស់ហ្នឹងនេះអីអញចាំបាច់ពេកមានបានមកចានយើងចឹងណាបាត់ហើយអូនស៊ីបាយហើយទៅឌូបាយនេះមកបាយហើយតែឡៅលើកឆ្នាំងមកអស់អីណាអញដាក់នេះបាយអត់តាន់ឆ្អិនណាអញអត់លើកដាក់អីដាក់នេះខ្ញុំថាលើកមកអស់តាលើកមកអស់មកថាអត់តាន់ឆ្អិនពោះអានេះអានេះចាំលើកមកខ្ញុំជឿថាអត់ទេអត់សាច់ឲ្យមិនលូកយកតែបងកូនណាយមិនមានសារណាមកទីអស់គ្នាហ្នឹងម៉ែអូនមកហើយហ្នឹងបាយគេមកនេះអូខ្ញុំចាំបងហើយជួយម៉ែដាក់ឪពុកអឺគេឆ្លាក់ពីបងចេះយ៉ាងណាអីឡែគេមិនបានយកមកមានណាអូស្អាតមិនទៅមកដាក់បាត់ហ៎ខ្ញុំហូបបាញ់ហ្នឹងខ្ញុំចេះហូបបាញ់ហ្នឹងហូបសាច់មាន់ហ្នឹងខ្ញុំចេះហូបបាញ់ហ្នឹងសាច់មាន់ហ្នឹងណាមើលសាច់មាន់មាន់ស្រែគេស៊ីមាន់ចាស់អូនតើបែបទៅមាន់ណាអើយមាន់ឡាយនោះជួអង្គុយអត់ចិត្តអង្គុយយ៉ាងនេះវិញតិចឡើងតិចដូចធម្មជាតិធម្មជាតិអូមកឡោដាក់ហ្គែនមួយអីចឹងអូមកប៉ុងហើយចឹងមកប៉ុងមកប៉ុងហើយចឹងមកប៉ុងបែបដាក់ដល់ដាក់3ឯងមិនបានដាក់មកប៉ុងក៏ដាក់បានជឿដល់ញ៉ាំ3ក៏បានណាបាយមិនមានគីឡូបកាយមានគីឡូខ្ញុំនៅនេះហើយមិនអត់រឿងប៉ុងរឿងអីកាយមានណាត់ហើយម៉ាណាហាវសោះខ្ញុំហោះបបបានគាត់តែគាត់ហ្នឹងអាមានណាស់តែខ្ញុំណាស់ហើយអត់ទេនេះផាសាមានអាតែតមកដល់ហ្នឹងលោទៅតែកូកាវិញចូលទីនោះណាយវ៉ាវ៉ាមិនហូបមួយពូសោះម៉ែម៉ែចូលគេបាញ់ហូបពូហើយបាញ់ហូបបាញ់ខ្ញុំអូនហ្នឹងវិញណាខ្ញុំដាក់ចានខ្ញុំគេធាគេធាគេស៊ីមួយអានស្រែនេះមួយស្រែខ្ញុំចេះហូបសាច់ហ្នឹងអីខ្ញុំដាក់មួយអានស្រែតាវាស្រែអីយ៉ាដាក់លឹបពូដាក់ឲ្យគេហ្នឹងពូ
មើលណែមកមូនកាន់នេះហ្នឹងហែកហ្នឹងដូចដាក់អីគេបាយតែយ៉ាងហ្នឹងអូអត់យកឈុំ